ព្រឹត្តិការណ៍ជាជនជាតិទីក្រុំបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានបច្ចេកវិទ្យាថ្មីមួយដោយ Twitter បានឲ្យប្រើប្រាស់មុខងារ Report Twitter ដើម្បីទប់ស្កាត់ព័ត៌មានคล้ายคล้ายខណៈដែលមុខងារនេះត្រូវបានដាក់ឲ្យប្រើប្រាស់តែប្រហែលប្រទេសប៉ុណ្ណោះមានដូចជាสหรัฐอเมริกาเกาหลีใต้និងประเทศออสเตรเลีย ដើម្បីចូលរួមតុបស្កាត់ការចាយក្រម lägt នៅបដាមានមិនពិតតាមប្រព័ន្ធអនឡាញបណ្ដាញសង្គម Twitter បានប្រកាសការពីពេលថ្មីថ្មីនេះខ្លួនបានសហការជាមួយនឹងស្ថាប័នបដាមានធំៗមួយចំនួនដើម្បីធ្វើការកំណត់សម្គាល់និងបញ្ជាក់អំពីបដាមានពិតនិងមិនពិត ដែល like នៅពេលនេះ Twitter បានដាក់ចេញនៅកលការថ្មីគឺអនុញ្ញាតឲ្យអ្នកអាចទៅ report ទៅលើ tweet ណាមួយថាវាជាបរិមានក្លែងឬមិនពិតយោងតាមការចេញផ្សាយរបស់សារទៅបរិមាន Phone Arena នៅថ្ងៃទី19ខែសីហាឆ្នាំ2021បាននឹងថាមុខងារថ្មីនេះមានឈ្មោះថា report tweet អ្នកប្រើប្រាស់អាចធ្វើការ report ទៅលើ tweet ណាមួយដែលសង្ស័យបានវាមានន័យថាបើសិនជាអ្នកប្រើប្រាស់សង្ស័យថា tweet មួយនោះមាន พบមិនច្បាស់លាស់ឬក៏ល្មើសតនងបំដាមរបស់ Twitter ឬក៏ចូលក្នុងលក្ខខណ្ឌណាមួយដែលជាប់សង្ស័យគឺអាចធ្វើការ report បានបន្ទាប់មកក្រុមការងារ Twitter នឹងធ្វើការឆែកទៅលើ tweet នោះនិយាយជារួមគោលបំណងរបស់ tweet ក្នុងការដាក់ប្រាប្រាស់មុខងារនេះគឺដើម្បីកាត់បន្ថយព័ត៌មានមិនច្បាស់ការឬព័ត៌មានដែលនាំឲ្យមានភាពយល់ច្រឡំដោយជាព័ត៌មានពាក់ព័ន្ធនឹងវាក់សាំង COVID-19 ជាដើមបើតាមការបញ្ជាក់បន្ថែមមុខងារនេះអាចនឹង ត្រូវដាក់ឲ្យប្រើសម្រាប់តែប្រមាណប្រទេសសិនប៉ុណ្ណោះមានដូចជាสหรัฐអាមេរិកកូរ៉េខាងត្បូងនិងអូស្ត្រាលីចំណែកបណ្ដាប្រទេសផ្សេងៗទៀតនឹងត្រូវដាក់ឲ្យប្រើតាមក្រោយ